thang krom hun Samsung ban riep chom neu vek bandom bandal muoy da jeung hau tha Samsung Tech Institute dal ka riep chom ni keu tra ban tveu laang neu ai mochea mandol cha vichea sthan chet bandom bandal bachekateh នៅក្នុងវគ្គបណ្ដុះបណ្ដាល Samsung Tech Institute ចំនួន ទី 2 ដែលបានបង្កើតឡើងដោយក្រុមហ៊ុន Samsung នៅវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលបច្ចេកទេសដែលហៅកាត់ថា NTTI នឹងចាប់ផ្ដើមនៅថ្ងៃទី 5 ខែកញ្ញាឆ្នាំ 2020 ដែលមានរយៈពេល 9 សប្ដាហ៍លើមុខជំនាញជួសជុលបរិក្ខារ អេឡិចត្រូនិក ដែលហៅកាត់ថា CE និង Smartphone ដែលហៅកាត់ថា IM នៅពេលខាងមុខនេះផងដែរនឹងត្រូវបានបញ្ចប់សອບគ្រប់ទទួលបានភាពជោគជ័យជាស្ថាពរ នៅក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលនេះលោកសឹងហួឆយអគ្គនាយកសាខាក្រុមហ៊ុនថៃ Samsung Electronic ប្រចាំកម្ពុជាបានមានប្រសាសន៍ថា វគ្គបណ្ដុះបណ្ដាល Samsung Tech Institute ពិតជាបានដើរតួនាទីសំខាន់នៅក្នុងការបង្កើតធនធានមនុស្សដែលផ្នែក អេឡិចត្រូនិក នៅក្នុងប្រទេសកម្ពុជាបានផ្ដល់នូវចំណេះដឹងយ៉ាងច្បាស់លាស់អមជាមួយនឹងទ្រឹស្ដីនិងការអនុវត្តផ្ទាល់ជាមួយនឹងផលិតផល អេឡិចត្រូនិក ទំនើបៗថ្មីៗរបស់ក្រុមហ៊ុន Samsung ដែលកំពុងត្រូវបានប្រើប្រាស់និងគាំទ្រជុំវិញពិភពលោកលោកបានបន្តថា Samsung តែងតែផ្ដល់នូវតម្លៃខ្ពស់បំផុតនៅក្នុងការចូលរួមអភិវឌ្ឍសង្គមសហគមន៍និងពិភពលោកទាំងមូលឲ្យមានភាពកាន់តែងាយស្រួលនិងប្រសើរឡើង នៅអ្វីដែលយើងចង់បានបំផុតនោះគឺសូមឲ្យសិក្ខាកាមដែលបានបញ្ចប់ការសិក្សាវគ្គបណ្ដុះបណ្ដាលខាងលើនេះនឹងអាចប្រើប្រាស់នៅជំនាញចំណេះដឹងរបស់ខ្លួនស្វែងរកការងារល្អជាមួយនឹងប្រាក់ខែខ្ពស់ដើម្បីផ្គត់ផ្គង់ក្រុមគ្រួសារនៅក្នុងការចូលរួមនឹងការអភិវឌ្ឍសង្គមជាតិទាំងមូលនៅក្នុងឱកាសនោះអាយដាមដិតយ៉ាកសុធីនាយកវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលបច្ចេកទេសបានធ្វើការវិដំឡៃចំពោះក្រុមហ៊ុន Samsung នៅក្នុងការចូលរួមលើកម្ពស់វិស័យបច្ចេកវិទ្យាក៏ដូចជាវិស័យធនធានមនុស្សនៅក្នុងប្រទេសកម្ពុជាលោកដួងពៅតារាដែលជាសិស្សម្នាក់ដែលបានបញ្ចប់វគ្គបណ្ដុះបណ្ដាលនេះបានដឹងថាវគ្គសិក្សាផ្នែកបច្ចេកវិទ្យានិងអេឡិចត្រូនិកជាមួយនឹងបរិខាទំនើបៗផ្ទាល់ជាមួយនឹងក្រុមហ៊ុន Samsung បានផ្ដល់បែបនេះគឺពិតជាមានតម្លៃណាស់ដូច្នេះខ្ញុំបានចាប់ផ្ដើមចាប់យកឱកាសនេះឲ្យជាប់ដើម្បីឈានយកការងារដែលពាក់ព័ន្ធទៅនឹងផ្នែកបច្ចេកវិទ្យានិងគ្រឿងបរិខារអេឡិចត្រូនិកសម្រាប់ថ្ងៃអនាគតផងដែរសូមបញ្ជាក់ផងដែរថាកម្មវិធីបណ្ដុះបណ្ដាល Samsung Tech Institute ដែលបានបង្កើតឡើងគឺមានសិក្ខាកាមចូលរួមហាសិបរូបហើយវគ្គបណ្ដុះបណ្ដាលនេះពិតជាមានសារៈសំខាន់ណាស់នៅក្នុងការអភិវឌ្ឍសមត្ថភាពចំណេះដឹងនិងទេពកោសល្យដល់សិក្ខាកាមជំនាន់ក្រោយជាពិសេសផ្ដល់ឱកាសការងារឲ្យមានភាពទូលំទូលាយដល់សិស្សនិស្សិតនៅក្នុងប្រទេសកម្ពុជា